นปรักทงไงปุตดับปีโรยคายเพะกับบดชนำทอดปัญญาสะปุตสะกราชปีปอนปรามรอยหกสับปรมปีเติร์กนึงทงไงที่ดับมุ้ยคายตุลาชนำปีปอนมาพิบใบนี้สมนายอักแกะมหาสนาบดายดิโจหุนแสนประเทศกรมดอมปรึกษาตอลเปรมหักซัดนึงเชี่ยประเทศคณะปะประชาชนกัมพูชีบานอาณาญาตออยโลกยูเฮซาซากวาประเทศนิปปอนฟอนเดชันโจชูบสมนายกากูซ้อมนึงปีเพียสากางี้នៅវិមានប្រាំពីរមករារាជធានីភ្នំពេញនៅក្នុងជំរំនេះលោកយូហេសាសាកវ៉ាប្រធាននិផនហ្វូនដេសិនបានបង្ហាញនឹងការកោតសរសើរខ្ពស់ចំពោះភាពជាអ្នកដឹកនាំរបស់សម្តេចតេជោហ៊ុនសែនដែលបានប្រែក្លាយពីប្រទេសមួយដែលស្ថិតនៅក្នុងស្ថានភាពនៃសង្គ្រាមវិបត្តិជាច្រើនមកជាប្រទេសដែលមានសន្តិភាពនិងការអភិវឌ្ឍសម្បូរសប្បាយដ៏អស្ចារ្យលោកយូហេសាសាកវ៉ាក៏បានស្នើសុំឲ្យសម្តេចតេជោជួយធ្វើការចែករំលែកនៅបទពិសោធន៍ដឹកនាំនឹងការដោះស្រាយបញ្ហាប្រទេសជាតិដ៏ប៉ិនប្រសប់របស់សម្តេចតេជោនិងសរសេរជាសិភៅទុកជាមរតកនៃការដឹកនាំទន្ទឹមនេះលោកយូហេសាសាកវ៉ាក៏បានលើកឡើងអំពីវិបត្តិនៅមីយ៉ាន់ម៉ាដោយលោកប្រធានបានចាត់ទុកថាសម្តេចតេជោហ៊ុនសែននៅតែជាតួអង្គសំខាន់ក្នុងការជួយឲ្យមីយ៉ាន់ម៉ាមានភាពល្អប្រសើរឡើងវិញតាមរយៈបទពិសោធន៍នៃការដឹកនាំកម្ពុជាកន្លងមកសម្តេចតេជោបានធ្វើការចែករំលែកនៅបទពិសោធន៍នៃការដោះស្រាយបញ្ហាមួយចំនួនជូនដល់លោកយូហេសាសាកវ៉ាក្នុងពេលដែលសម្តេចបានកាន់តំណែងជានាយករដ្ឋមន្ត្រីនាពេលកន្លងមកហើយសម្តេចក៏បានលើកឡើងផងថាចំពោះបញ្ហានៅមីយ៉ាន់ម៉ាសម្តេចនៅតែមានបំណងចង់ឃើញមីយ៉ាន់ម៉ារួចចាកផុតពីបញ្ហាទាំងឡាយប្រែក្លាយមកមានភាពល្អប្រសើរបើទោះបីជាពេលនេះសម្តេចមិនកាន់តំណែងជានាយករដ្ឋមន្ត្រីក្តីនោះនៅក្នុងជំនួបនេះសម្តេចតេជោនិងលោកប្រធានយូហេសាសាកវ៉ាបានឯកភាពគ្នាដោយមានគោលបំណងបំពេញទស្សនកិច្ចរួមគ្នាទៅកាន់ប្រទេសមីយ៉ាន់ម៉ាផងដែរនៅពេលខាងមុខសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារ